មិនត្រឹមតែជាទីកន្លែងបំពេញនៅបុណ្យកុសលរបស់ពុទ្ធសាសនិកប៉ុណ្ណោះទេប៉ុន្តែវត្តនេះបានប្រែក្លាយទៅជាទីកន្លែងដែលទាក់ទាញទេសចរនិងពេញនិយមសម្រាប់បងប្អូនប្រជាពលរដ្ឋមកលំហែកំសាន្តនិងដើរហាត់ប្រាណផងដែរវត្តព្រះបារមីវង្គតបុរីគឺជាវត្តមួយនៅក្នុងចំណោមវត្តទាំង7នៃខណ្ឌសែនសុខដែលមានទីតាំងភូមិសាស្ត្រស្ថិតនៅខាងត្បូងមហាវិថីសហព័ន្ធរុស្ស៊ីក្នុងភូមិសាទឹកថ្លាសង្កាត់ទឹកថ្លាខណ្ឌសែនសុខរាជធានីភ្នំពេញ ក្រៅពីសំណង់អាគារធំធំដែលបំរើឲ្យវិស័យព្រះពុទ្ធសាសនាវត្តនេះក៏មានផ្លូវបេតុងមួយខ្សែដែលចាប់ផ្ដើមពីផ្លូវសហព័ន្ធរុស្ស៊ីរហូតទៅដល់ចូលទីអារាមហើយបានបំរើឲ្យវិស័យទេសចរក៏ដូចជាបងប្អូនប្រជាពលរដ្ឋមកហាត់ប្រាណនិងដើរលេងលំហែកំសាន្តសម្រាប់អ្នកដែលរស់នៅជុំវិញតំបន់វត្តនេះផងដែរបងប្អូនប្រជាពលរដ្ឋអាចអញ្ជើញមកលេងនិងទស្សនាកំសាន្តក៏ដូចជាដើរហាត់ប្រាណនៅជុំវិញបរិវេណវត្តព្រះបារមីវង្គតបុរី ដែលមានទេសភាពអនាម័យបរិស្ថានល្អនិងសោភ័ណភាពផងដែរ។